មកបងប្អូនទាំងអស់គ្នាដល់ខែក្តៅហើយយើងមកធ្វើបង្អែមញ៉ាំសម្រាប់រដូវក្តៅណាបង្អែមមួយមុខនេះគឺញ៉ាំខែក្តៅហ្នឹងគឺត្រូវតែម្ដងណាបង្អែមប្រូតជាកម្មជួយដល់សុខភាពត្រជាក់ក្នុងជំនួយដល់ស្បែកបើក្របឈាមអូមានច្រើនប្រភេទមែនតើបងប្អូនទាំងអស់គ្នាអញ្ចឹងមកមើលវីដេអូនេះទាំងអស់គ្នាថាអត្ថប្រយោជន៍នៃបង្អែមប្រូតជាកម្មជួយអ្វីខ្លះដល់សុខភាពយើងហើយនៅរដូវក្តៅនេះញ៉ាំទៅបានផលអ្វីខ្លះគ្រឿងផ្សំរបស់ខ្ញុំមាន8មុខបងប្អូនទាំងអស់គ្នាខ្ញុំមានប្រូតជាកម្មមានជ័រប៉េះគ្រាប់ជីសរសៃមាសបត្រាក្រៀមមានក្រៀមព្រិលឈូកនិងគ្រាប់ឈូកបងប្អូនទាំងអស់គ្នាហើយបជាកម្មគឺខ្ញុំត្រាំមួយយប់បងប្អូនខ្ញុំត្រាំពីយប់មុនពេលគេងក្រោយពីគេងឡើងគឺវារីកល្អបែបហ្នឹងណាបងប្អូនទាំងអស់គ្នាហើយជាប់ប៉េះនេះក៏ដូចគ្នាដែរគឺពេលយប់ឡើងខ្ញុំត្រាំជាមួយនឹងប្រិលជាកម្មហ្នឹងណាបងប្អូនទាំងអស់គ្នាត្រាំទៅព្រឹកឡើងគឺរីកល្អណាស់ហើយសម្រាប់គ្រាប់ឈូកខ្ញុំត្រាំនៅពេលព្រឹកក្រោយពីគេងខ្ញុំចាប់ផ្ដើមរៀបចំត្រាំវាអញ្ចឹងទៅ4ម៉ោងក្រោយមកយើងចាប់ផ្ដើមដាក់ដាំទឹកបានហើយព្រោះឲ្យគ្រាប់ឈូកយើងរីកល្អអញ្ចឹងណាអញ្ចឹងគ្រឿងផ្សំមាន8មុខងាយៗបងប្អូននេះដូចជាសរសៃមាននេះអីគឺខ្ញុំត្រាំវារយៈពេលតែ1ម៉ោងទេពត្រាក្រហមត្រាំវាដូចជា2ម៉ោងទៅ3ម៉ោង4ម៉ោងក៏បានដែរត្រាំជាមួយពេលមួយគ្រាប់ឈូកអីចឹងណាបងប្អូនអញ្ចឹងអ្វីដែលត្រូវត្រាំយូរជាងគេមានតែប្រិលជាកម្មហើយនឹងជាប់ប៉េះទេសម្រាប់អ្នកប្រិលឈូកនេះបងប្អូនទាំងអស់គ្នាត្រាំតែ2ម៉ោងអីរីកហើយល្មូតឆ្ងាញ់តែម្ដងយើងត្រាំយូរពេកអត់ល្អទេបងប្អូនវាលួយហើយសម្រាប់មានក្រៀមនេះក៏ចឹងដែរយើងត្រាំវា1ម៉ោង2ម៉ោងដើម្បីឲ្យវាចេញកតិចដីកតិកទីដែលអត់ស្អាតអីចឹងណាបងប្អូនទាំងអស់គ្នាហើយយើងលាងសម្អាតវា3ទៅ4ទឹកទៅពេលដែលយើងលាងសម្អាតរួចរាល់អស់ហើយយើងចាប់យកកតិកទីដូចជានៅក្នុងគ្រឿងក្រៅហ្នឹងណាបងប្អូនទាំងអស់គ្នាដូចជាគ្រាប់ឈូកអីហ្នឹងយើងបកក្បាលខ្មៅហ្នឹងចេញយកបណ្ដូលវាចេញអញ្ចឹងណាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំលាងសម្អាតរួចរាល់ហើយខ្ញុំដាក់ដាំទឹកបងប្អូនទាំងអស់គ្នាហើយទឹកនេះខ្ញុំប្រើចំនួន3លីត្របងប្អូនហើយខ្ញុំដាក់ស្លឹកតចំនួន4-10ស្លឹកទៅដើម្បីឲ្យទឹកបង្អែមយើងហ្នឹងមានជាតិឈ្ងុយណាបងប្អូនទាំងអស់គ្នាស្លឹកតជួយក៏ជួយដល់សុខភាពដែរហើយក៏ជួយបង្កើនក្លិនឈ្ងុយនៅក្នុងបង្អែមរបស់យើងដែរបងប្អូនគ្រឿងផ្សំរបស់ខ្ញុំបានលាងសម្អាតរួចរាល់ហើយបងប្អូនទាំងអស់គ្នាលាងចំនួន3ទៅ4ទឹកណាយកកតិកទីចេញពីក្នុងគ្រាប់ឈូកមានក្រៀមក៏ដូចជាជាប់ប៉េះឬក៏ព្រិលហ្នឹងគឺត្រូវតែមានកតិកទីអញ្ចឹងយើងត្រូវការលាងសម្អាតវា3ទៅ4ទឹកទៅវាអស់កតិចហើយទឹកយើងបានពុះហើយបងប្អូនហើយស្លឹកតហ្នឹងនិយាយថាដាក់ចូលក្នុងទឹកទៅវាទៅក្លិននឹងឈ្ងុយតែម្ដងណាហើយដំបូងឡើយគឺខ្ញុំដាក់គ្រាប់ឈូកមុនគេព្រោះអីគ្រាប់ឈូកវារៀងរឹងហើយយើងត្រូវការរងាស់វាពី10ទៅ15នាទីដើម្បីឲ្យវាផុយហើយវាផុសល្អណាដាក់វាមុនគេហើយបន្ទាប់មកខ្ញុំដាក់បត្រាក្រហមអាហ្នឹងក៏ត្រូវការស្ងោរវារីកល្អដើម្បីឲ្យវាល្មុតពេលដែលយើងស្ងោរវារីកល្អបងប្អូនគឺបត្រាក្រហមញ៉ាំទៅល្មុតហើយផ្អែមឆ្ងាញ់តែម្ដងអញ្ចឹងពីមុខនេះគឺយើងត្រូវការដាក់មុនគេហើយបន្ទាប់មកយើងដាក់ដូចជាព្រិលហើយនឹងមានក្រៀមសរសៃមាសអីចឹងមកអាហ្នឹងយើងត្រូវការដាក់បន្តឲ្យសម្រាប់ព្រិលជាកម្មហើយនឹងជាប់ប៉េះហ្នឹងគឺវារីកល្អយើងដាក់វានៅក្រោយគេបងអស់ឥឡូវខ្ញុំរងាស់វាចោល10ទៅ15នាទីទៀតដើម្បីឲ្យគ្រឿងផ្សំប្រមាណមុខហ្នឹងវាឆ្អិនល្អមុនគេហើយទើបយើងបង់ប្រិលជាកម្មហើយនឹងជាប់ប៉េះហើយគ្រាប់ជីហ្នឹងតាមក្រោយគេអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយឥឡូវហ្នឹងគឺបាន15នាទីខ្ញុំចាក់គ្រឿងផ្សំយើងទាំងអស់ហ្នឹងចូលគ្នាហើយដាក់រងាស់លើភ្លើងតិចតិចអត់ដាក់ភ្លើងខ្លាំងទេបងប្អូនយើងដាក់រងាស់តិចតិចដើម្បីឲ្យគ្រឿងផ្សំរបស់យើងនឹងឆ្អិនល្អសព្វចូលគ្នាណាហើយពេលដែលឆ្អិនសព្វហើយទើបយើងចាក់ស្ករក្រាមឬក៏ស្ករសតាមបងប្អូនចូលចិត្តទៅបងប្អូនខ្លះគាត់ចង់ដាក់ស្ករក្រាមអាចដាក់ស្ករក្រាមបានសម្រាប់ខ្ញុំដាក់ស្ករសបងប្អូនទាំងអស់គ្នាព្រោះអស់ស្ករក្រាមហើយបងប្អូនដោយសារតែទិញមកមុខកន្លះគីឡូអញ្ចឹងទៅហើយនៅពេលដែលយើងប្រើច្រើនដងគ្រឿងផ្សំផ្សេងហ្នឹងគឺប្រើតិចអត់ចង់ដូចស្ករទេដោយសារអីដូចជាជាប់ប៉េះឬក៏ប្រិលជាកម្មគ្រាប់ជីអីហ្នឹងត្រាំតាមតិចរីកច្រើនណាបងប្អូនស្រួលមែនតើហ្មងចំណាយលុយតិចហើយបានភេសជ្ជៈឬក៏បង្អែមហ្នឹងគឺញ៉ាំយូរបងប្អូនហើយធ្វើខ្លួនឯងចេះមានផាសុខភាពមានសុវត្ថិភាពយើងអត់ភ័យខ្លាហានិភ័យខ្លាចគេដាក់គ្រឿងដូចថាប៉ះពាល់ដល់សុខភាពទេបងប្អូនទាំងអស់គ្នាយើងចង់ញ៉ាំប្រភេទណាយើងជ្រើសរើសយកប្រភេទដែលជំនួយដល់សុខភាពយើងទៅហើយឥឡូវខ្ញុំនិយាយពីអត្ថប្រយោជន៍បត្រាក្រហមជួយបើគ្រាប់ឈាមហើយនឹងប្រព័ន្ធភាពស៊ាំក្នុងរាងកាយរបស់យើងគ្រាប់ជីជាគេហៅថាសម្បូរដោយ fiber បងប្អូនញ៉ាំទៅត្រជាក់ពោះវៀនហើយជួយឲ្យកាពះពោះវៀនឬក៏ការទទួលបង់របស់យើងហ្នឹងស្រួលហើយចំណែកគ្រាប់ឈូកជួយដល់បេះដូងហើយជាប់ប៉េះជួយដល់ collagen ធ្វើឲ្យស្បែកភ្លឺថ្លាហើយនឹងប្រិលជាកម្មក៏ដូចជាជាប់ប៉េះដែរបងប្អូនទាំងអស់គ្នាមានជាតិ collagen នៅក្នុងហ្នឹងណាអញ្ចឹងយើងមិនបាច់ចាំតែទិញ collagen គេញ៉ាំថ្លៃហើយ
mình đang tha sập bát phiệp ở đây anh ấy chia được bỏ thom chiết dương nhắm đời sập bát phiệp đời tục đời được lục chật tại mà đó nè bọn anh pro chuyện can nhóm anh rủi ro đấy bọn ông ở kia xong chơi xa cho mùi nhóm bọn ông còn khơi có cua trong nhắm này hay nhắm hay để chẹt nông chanh khăng hay sủi khuôn khăng món á này ha nè ở cái đai nông ấy bạn cho họ tham ấy cho cầm đá cái bọn ông nhắm lại một mấy hai để chẹt không khuôn món hay rút chết bánh emจะต้นឆ្ងាញ់ហ្មងអត់ផ្អែមខ្លាំងដិតធ្វើឲ្យត្រឡន់អីអត់ទេគឺស្រាលស្រាលឆ្ងាញ់តែម្ដងណាហើយជំនួយសុខភាពខ្លាំងមែនតែនហ្មងមកឯមកនេះអញ្ចឹងជួយពិសាអ្នកនរគ្នាផ្អែមទេមកផ្អែមរំឆ្ងាញ់ឈ្ងុយផាត់ឈូកមួយមានក្រៀមត្រាបបជីជាប់ប៉េះនេះសរសៃមាសឆ្ងាញ់ហ្នឹងញ៉ាំនឹងតែក្នុងបងប្អូនតែទៀតអ្នកដែលក្រៅក្នុងអីបាច់ទៅហោឆ្នាំអីច្រើនយើងញ៉ាំនេះបានតែក្នុងហើយបានឆ្ងាញ់ទៀតខានជាតិឯងតិចមកអត់ស្អីឲ្យយើងកតវល់ក៏អត់ដែរគឺថាប្រើឈូកញ៉ាំទៅដូចលុកឆិតចឹងអត់មួតឆ្ងាញ់ហ្មងប្រើឈូកហើយតមកផាត់ឈូកវាផុសតែឆ្ងាញ់គ្រប់ហ្មងបាយមកមុខហ្នឹងប្រភេទមួយណាក៏ឆ្ងាញ់ដែរមានរសជាតិថាដាក់មួយម៉ាត់ដែរក៏ឆ្ងាញ់ណាដែលហូបអាយបង្គោលក៏នឹងអត់ខ្ញុំចូលចិត្តហូបហ្នឹងអត់តំណងហ៎ហំចឹងខ្ញុំថាបងប្អូនទាំងអស់គ្នាមើលវីដេអូមួយនេះហើយធ្វើញ៉ាំទាំងអស់គ្នាណាថ្ងៃនេះធ្វើសាច់អាំងញ៉ាំនៅក្រោយចាស់បងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានបកងសាច់គោហើយសាច់ជ្រូក3ជាន់ហើយផ្សិតហើយនេះជាបន្លែដាក់អាំងនៅជាមួយនឹងនេះចក្រានខ្ជុំបងប្អូនឈ្ងុយមែនតែនហ្មងស្មើនេះម៉ោងប្រហែលជា9 យប់ហើយនិយាយទៅពួកខ្ញុំញ៉ាំបាយតែស្មើហ្នឹងឯងសារតែជាប់លក់ដូរបងប្អូនទាំងអស់គ្នាហើយសារតែលក់ដូរពេលយប់អញ្ចឹងទៅចូលផ្ទះជុំគ្នាហើយអញ្ចឹងហើយអាហារពេលល្ងាចរបស់ខ្ញុំភាគច្រើនគឺនៅម៉ោង9 យប់នេះឯងអត់មានភ្លឺជាងនឹងបានទេបងប្អូនទាំងអស់គ្នារវល់ខ្លាំងមែនតើហ្មងហើយកញ្ចុះរបស់ខ្ញុំនេះកញ្ចុះរបស់ខ្ញុំបងប្អូនទាំងអស់គ្នាគឺបានរៀបចំបានប៉ុណ្នេះប្រហែលជាសម្រាប់មួយរយៈដោយសារតែទិញដែកអត់សូវបានចាយវាដូចតែដែកថ្មីបងប្អូនទាំងអស់គ្នាវាថ្ងៃណាគេមានលក់ទៅយើងទិញបានថ្ងៃណាខ្លះគឺអត់មានអញ្ចឹងហើយរៀបចំប៉ុណ្នេះសិនថ្ងៃណាមានចាំរៀបចំបន្តទៀតហើយឥឡូវមកបង្ហាញផ្កាម្លិះរីកធំស្គីខ្យល់បក់មកក្លិនឡើងក៏អូបហ្មងណារីកធំស្អាតមែនទេបងប្អូនទាំងអស់គ្នាមិញលំនិតឥឡូវយកពូលមកបន្ថែមឲ្យឃើញថាផ្ការីកស្អាតប៉ុណ្ណានេះអូយធំណាស់បងប្អូនមកបាត់ដៃខ្ញុំហ្នឹងញ៉េធំខ្លាំងផ្កាត្រូវទឹកជីហ្នឹងគឺថារីកមកធំល្អតែម្ដងផ្កាម្លិះរួតហ្នឹងបើសិនជាអត់ស្រួយទឹកជីទេវារីកមកដែរប៉ុន្តែវារបៀបវាខូចទេវាអត់សូវល្អតែបើថាត្រូវទឹកជីឲ្យល្អខ្លាំងហ្មងហើយនេះកំពុំទូចមកផេពេញហ្នឹងឯងខាងងាវហ្មងនេះបងប្អូនអរគ្នាឃើញហើយនេះខ្ញុំអត់ដឹងធ្វើមិនឲ្យផ្កាទៀបបារាំងខ្ញុំកាន់ល្អនេះផ្កាមករហូតតែឈូសទៅវិញអស់លេងប្រហែលថ្ងៃហ្នឹងផ្កាជាប់គ្នាប្រហែលជា3 4ផ្កានេះឥឡូវនេះមួយទៀតនេះអានៅចិត្តគ្នានេះមួយដែរតែជ្រុះអត់កាន់ឥឡូវចេញមក2 3ទៀតមិនដឹងថាកាន់អត់អុយណាអេសុខសប្បាយមែនមកនៅកន្លែងនេះត្រជាក់ហើយស្រួលមកមើលអ្នកអាំងសាច់ម្ដងអូយពឺទៅមុនបាត់ហើយបងប្អូនអរគ្នាកងហើយផ្សាយឈ្ងុយបដាហើយទឹកឡើងជាប់ហើយសុំមើលមាត់មួយសិនឲ្យម៉ែថតទៅហើយកូនតនម៉ែតនល្បីតែម៉ែល្បីលែងឲ្យចូលសុំចូលអត់ឲ្យចូលឥឡូវកូនតាបខំឲ្យចូលជាងឡើងខ្លោចមុខអស់ហើយមួយមកជ្រក់គេមក
មិនថ្ងៃនោះមានអារម្មណ៍ថាថតទៅនោះល្ងឹតដែរកង់ពលឺស្អីនេះចេះបានលើកង់ពលឺដែរសាច់ជ្រូក3ជាន់សាច់គោសាច់ច្រឡកហើយសិតផ្លូវមន់ហើយនឹងបកងឈ្ងុយជាងគេក្លិនខ្ទឹមបារាំងឈ្ងុយខ្លាំងហ្មងហើយវាញ៉ាំសាច់អាំងរបស់កូនស្រីហ្នឹងគឺញ៉ាំទៅជាមួយអំបិលមិនហិចទេកៅគឺអំបិលមិនហិចអត់ចេះទេ Say no to everything. ហងចង់ធ្វើ style កូរ៉េមានអីទៅហើយមាត់ចក្រាននេះទិញពីថៃមកតែបោះចោលទេបងប្អូនល្អប្រើចង់បោះចោលតែស្ដាយព្រោះដែកព្រោះវាដែកសុទ្ធអញ្ចឹងអត់ងាយខូចទេមិនដែកទៅដូចដេរ៉ាទេទេមិនមែនដែកស្រួយអញ្ចឹងប្រើវាទៅយើងទិញឲ្យលុយគេហើយអាហ្នឹងសាច់អាំងញ៉ាំជាមួយទឹកតៅហ៊ូបងប្អូនអរគ្នាឆ្ងាញ់ណាតែកូនខ្ញុំគាត់ញ៉ាំមួយអីគេអំបិលម្រេចគាត់ទឹកតៅហ៊ូទេហើយណាស្អីខ្ញុំទៅហើយវាយប់មិញហ៎ឆ្ងាញ់ណាស់មិនអាចចោលបានទេនៅសាច់អាំងប៉ុណ្្នឹងហើយនៅយកនេះមកគួបទៀតថតចុះកម្មវិធីខុសច្បាប់អីខុសច្បាប់អីបងពុយបាននេះខ្លាំងកងនេះមិនទៅបានកាន់ទេម្លេះល្អមែនតើបងប្អូនបេះថ្វាយព្រះស្អាតខ្លាំងណាស់កន្លែងព្រះអង្គខ្ញុំដាក់ដល់លេខចាំប្តីខ្ញុំដាក់រិចឡើងធំហ្មងណាហើយក្អូបឡើងឈ្ងុយបងប្អូនអើយនេះធំមែនតើ